ស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញត្រៀមកម្លាំងជាង 1500នាក់ដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់នាឱកាសបុណ្យចូលឆ្នាំចិន នេះឱកាសបុណ្យចូលឆ្នាំប្រពៃណីជនជាតិចិននិងវៀតណាមនេះប៉ុន្មានថ្ងៃខាងមុខនេះកម្លាំងសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានត្រៀមកម្លាំងជាង 1500នាក់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជូនដល់ប្រជាពលរដ្ឋរស់នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញលោកវរៈស្នេហ៍ឯកសាន់សុកសៃហាអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជ
ស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានដាក់ចេញនៅផែនការច្បាស់លាស់ដោយត្រៀមកម្លាំងសមត្ថកិច្ចជាង1500នាក់ដើម្បីការពារសុខសុវត្ថិភាពសម្រាប់ធ្នាប់សាធារណៈជូនដល់ពលរដ្ឋនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិននិងវៀតណាមនិងចូលមកដល់នៅថ្ងៃទី21 22និងថ្ងៃទី23នាចុងសប្តាហ៍ទី3នៃខែមករានេះការល្បាតទាំងយប់ទាំងថ្ងៃរបស់សមត្ថកិច្ចគឺដើម្បីបង្ការទប់ស្កាត់
ជាសន្តិសុខសណ្ដាប់ធ្នាប់មិនឲ្យមានបទល្មើសផ្សេងៗកើតឡើងក្នុងឱកាសបុណ្យចូលឆ្នាំនេះសកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ